ដល់លៃធនីគារជីបម៉ុងនៅវិញគឺបានសម្ពោធនៅទីតាំងសាខាចំនួន2បន្ថែមទៀតនៅក្នុងរាជធានីភ្នំពេញដើម្បីបំពេញនៅសេចក្តីត្រូវការរបស់អតិថិជនរបស់ខ្លួនធនីគារជីបម៉ុងសាខាបាទូកនិងសាខាណូរ៉មលចាប់ផ្ដើមផ្ដល់ផលិតផលនិងបម្រើសេវាកម្មធនីគារដល់សម្បូរបែបជូនអតិថិជនលោកអ្នកអាចអញ្ជើញមកសាខាថ្មីទាំងពីរនេះដើម្បីបើកគណនីសន្សំគណនីបញ្ញើមានការកំណត់និងពិភាក្សាអំពីសេវាកម្មកម្ចីនានាជាមួយនឹងបុគ្គលិកជំនាញប្រកបទៅដោយវិជ្ជាជីវៈខ្ពស់លើពីនេះសាខាក៏មានបំពាក់ម៉ាស៊ីន ATM និងម៉ាស៊ីនដាក់ដកប្រាក់សម្រាប់អតិថិជនធ្វើប្រតិបត្តិការដកឬក៏ដាក់ប្រាក់បានគ្រប់ពេលវេលាក្នុងពិធីសម្ពោធសាខាថ្មីនេះដែរប្រធានក្រុមប្រឹក្សាភិបាលធនាគារជីបម៉ុងលោកអង្ញាលៀងមេងបានឲ្យដឹងដែរថាសាខាថ្មីពីនេះជាសមិទ្ធផលមួយនៃគម្រោងពង្រីកសាខាឲ្យបានពីពេញផ្ទៃប្រទេសរបស់ធនាគារជីបម៉ុងអតិថិជនអាចអញ្ជើញមកបើកគណនីឬក៏ប្រើប្រាស់សេវាកម្ចីនានាដែលមានរយៈពេលអនុម័តដោយឆាប់រហ័សតាមតម្រូវការរបស់អតិថិជនធនាគារជីបម៉ុងសាខាបាទូកស្ថិតនៅជាន់ទី1នៃអគារពាណិជ្ជកម្មជីបម៉ុងបាទូកផ្ទះលេខ174មហាវិថីសាធារណរដ្ឋឆេកសង្កាត់វិវងខណ្ឌ7មករារាជធានីភ្នំពេញនិងធនាគារជីបម៉ុងសាខាណូរ៉ូម៉លស្ថិតនៅជាន់ផ្ទាល់ដីនៃមជ្ឈមណ្ឌលផ្សារទំនើបណូរ៉ូម៉លស្ថិតនៅតាមបណ្ដោយមហាវិថីព្រះនរោត្តមកែងផ្លូវ360ភូមិ8សង្កាត់បឹងកេងកងរាជធានីភ្នំពេញដែលកើតត្រឹមថ្ងៃទី12ខែកុម្ភៈឆ្នាំ2020នេះធនាគារជីបម៉ុងមានសាខាសរុបទាំងអស់7ដែលកំពុងបម្រើសេវាកម្មជូនអតិថិជនហើយក៏មានសាខាជាច្រើនទៀតគ្រោងបើកទ្វារបន្ថែមក្នុងឆ្នាំ2020នេះ